រឿងរ៉ាវដ៏គួរឲ្យតក់ស្លុតបំផុតនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិក្រោយហេតុការណ៍ធ្លាក់យន្តហោះនៅជួរភ្នំអាដេសនេះគឺជាការធ្លាក់យន្តហោះនៅក្នុងឆ្នាំ1993ដែលបានក្លាយទៅជារឿងរ៉ាវដ៏ល្បីល្បាញរបស់ពិភពលោកនៅក្នុងសតវត្សទី20រហូតដល់វាត្រូវបានគេផលិតជាខ្សែភាពយន្តមួយដែលមានឈ្មោះថាអឡៃនៅក្នុងឆ្នាំ1993ដោយហេតុការណ៍ យន្តហោះបានធ្លាក់នៅលើជួរភ្នំអាដេសចាប់ផ្ដើមនៅថ្ងៃទី13ខែតុលាឆ្នាំ1993ខណៈពេលដែលយន្តហោះ បាតុវហេតុនេះបានបណ្ដាលឲ្យមានអ្នកស្លាប់ចំនួន15នាក់ក្នុងចំណោមអ្នកធ្វើដំណើរ43នាក់រីឯអ្នកដំណើរចំនួន28នាក់ទៀតកំពុងតែប្រឈមនឹងអាកាសធាតុត្រជាក់និងខ្វះខាតអាហារសម្រាប់បរិភោគក្នុងអំឡុងពេលរងចាំជំនួយហើយរឿងនេះបាននាំឲ្យមានព្រឹត្តិការណ៍បរិភោគសាកសពមនុស្ស ដល់គូឲ្យតក់ស្លុតបំផុតមួយនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិសម័យទំនើបក្នុងអំឡុងពេលដប់ថ្ងៃបន្ទាប់ពីយន្តហោះបានធ្លាក់អ្នកនៅរស់រានមានជីវិតភាគច្រើនជាសមាជិកនៃក្រុមបាល់អោបអតីតក្លឹបគ្រីស្សាសនានិងទទួលបានដំណើរក៏ដូចជាទទួលបាននូវដំណឹងអាក្រក់ពីវិទ្យុត្រង់ស៊ីស្ទើថា ការស្វែងរកយន្តហោះដែលពួកគេកំពុងហោះត្រូវបានលុបចោលដូច្នេះក្នុងអំឡុងពេលដែលពួកគេកំពុងធ្លាក់ចូលក្នុងស្ថានភាពអត់ឃ្លាននិងភាពអស់សង្ឃឹមពួកគេបានសន្យានឹងគ្នាថាសម្រាប់អ្នកដែលស្លាប់នឹងអនុញ្ញាតឲ្យអ្នករស់ផ្សេងទៀតបរិភោគរាងកាយរបស់ពួកគេដើម្បីឲ្យពួកគេបន្តអាយុជីវិតបានតាមដែលអាចធ្វើទៅបានសន្យានៅថ្ងៃនោះត្រូវ រដ្ឋាភិបាលបានយ៉ាងល្អដោយក្រុមអ្នករស់រានមានជីវិតដែលគ្មានជំរឹះផ្សេងទៀតហើយបានប្រើសាកសពមនុស្សធ្វើជាអាហារដើម្បីទ្រទ្រង់ជីវិតអស់រយៈពេល អ្នកជាមនុស្សកំសត់បំផុតនៅលើភពផែនដីនេះក៏ប៉ុន្តែនៅក្នុងខួរក្បាលរបស់ខ្ញុំនៅពេលនោះវាគឺជាគំនិតរបស់មិត្តដែលបានចាកចេញទៅហើយដើម្បីជួយខ្ញុំឲ្យរួចផុតជីវិតហើយក៏ជាអ្វីដែលពួកគេមិនមានឱកាសធ្វើដែរហើយនៅទីបំផុតលោកពិតជារស់រានមានជីវិតពិតប្រាកដមែនពីព្រោះបន្ទាប់ពីគាត់និងអ្នក នៅរស់រានមានជីវិតផ្សេងទៀតត្រូវបានតស៊ូយ៉ាងលំបាកវេទនានៅលើផ្ទាំងតកអរិយពេល72ថ្ងៃពួកគេក៏បានជួបក្រុមជួយសង្គ្រោះនៅថ្ងៃទី23ខែធ្នូឆ្នាំ1993នឹងអាចរួចផុតពីហេតុការណ៍ដ៏អាក្រក់បំផុតនេះដោយផ្អែកទៅលើទិន្នន័យដែលបានកត់ត្រាថាមានមនុស្សសរុបចំនួន16នាក់នៅរស់រានមានជីវិតដូច្នេះមានន័យថាក្នុងអំឡុងពេល រងចាំជំនួយគឺមានមនុស្សស្លាប់ចំនួន12នាក់ទោះជាយ៉ាងណាការស្លាប់របស់ពួកគេមិនមែនជារឿងអត់ប្រយោជន៍នោះទេពីព្រោះយ៉ាងហោចណាស់ពួកគេក៏បានចូលរួមចំណែកបន្តជីវិតមិត្តដែលនៅសេសសល់ដោយការលះបង់រូបរាងកាយដែលគ្មានវិញ្ញាណរបស់ពួកគេនេះគឺជាអត្ថបទសារព័ត៌មានមួយទាក់ទងជាមួយនឹងរឿងរ៉ាវដែលគួរឲ្យតក់ស្លុតបំផុតនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិ ក្រោយហេតុការណ៍ធ្លាក់យន្តហោះនៅលើជួរភ្នំអាដេសបានក្លាយទៅជារឿងរ៉ាវដ៏សោកសង្រេងបំផុតដែលបានកត់ត្រាទុកនៅក្នុងឆ្នាំ1972ទាក់ទងជាមួយនឹងអត្ថបទសារព័ត៌មាននេះជានៅទីបញ្ចប់ហើយអរគុណចំពោះការតាមដានរបស់ប្រិយមិត្តគណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបប្រិយមិត្តអស់គ្នានៅឱកាសក្រោយជាបន្តទៅទៀត